ស្វាគមន៍ពុកម៉ែបងប្អូនមកកាន់គម្រោងដីឡូផ្លូវជាតិលេខ5ខាងជើងផ្សារត្រាចដែលស្ថិតនៅក្នុងទឹកដីខេត្តកំពង់ឆ្នាំងអញ្ចឹងតាមបណ្ដោយផ្លូវជាតិលេខ5គឺជាផ្លូវសេដ្ឋកិច្ចឧស្សាហកម្មដែលមានរោងចក្រសហគ្រាសជាច្រើនដូចដែលបងប្អូនបានឃើញហើយចុះពីផ្លូវជាតិលេខ5មកតែ3នាទីទេនឹងមកដល់ទីតាំងគម្រោងដីរបស់យើងដែលស្ថិតនៅខាងក្រោយភូមិបជាពរដ្ឋហើយនៅគៀកជាមួយគម្រោងផ្លូវកស៊ូរបស់រដ្ឋផងដែរសម្រាប់ទីតាំងដីរបស់យើងតម្លៃបងប្អូនបងផ្ដាច់តែ1500ដុល្លារប៉ុណ្ណោះក្នុង1ឡូសម្រាប់ទំហំដី5គុណនឹង20ម៉ែត្រប៉ុន្តែសម្រាប់ការរំលោះសុតបងប្អូនចំណាយតែ49ដុល្លារប៉ុណ្ណោះក្នុងមួយខែដោយគ្មានការប្រាក់បាទហើយនេះគឺជាប្លង់មេនៃការអភិវឌ្ឍគម្រោងដីរបស់យើងដែលមានបទដ្ឋាននៅក្នុងការរស់នៅសម្រាប់អតិថិជនដែលគាត់ទិញទៅអាចសាងសង់ជាលំនៅឋានបានភ្លាមៗតែម្ដងហើយទីតាំងតំបន់នេះគឺជាតំបន់សក្តានុពលដែលគៀកជាមួយផ្លូវជាតិលេខ5មិនតែប៉ុណ្ណោះគម្រោងផ្លូវកស៊ូរបស់រដ្ឋដែលចុះពីផ្លូវជាតិលេខ5មកក៏ជិតនឹងសាងសង់ដែរបាទអញ្ចឹងតម្លៃដីនៅធូរថ្លៃឱកាសចំណេញមានច្រើនបងប្អូនចាប់អារម្មណ៍អាចធ្វើការទំនាក់ទំនងមកកាន់លេខទូរស័ព្ទរបស់ក្រុមការងារយើងដើម្បីសាកសួរព័ត៌មានបន្ថែមឬក៏អាចអញ្ជើញទៅមើលទីតាំងដីដែលផ្ទាល់ដោយសារខាងក្រុមហ៊ុនយើងក៏មានជារថយន្តសម្រាប់ជូនបងប្អូនទៅមើលទីតាំងដីផ្ទាល់ផងដែរ